បាទឥឡូវនេះភ្ញៀវកំពុងតែដើរមកហើយដោយសារមេឃល្អណាស់អត់មានភ្លៀងអីទេបាទហើយខ្យល់អាកាសវិញគឺដូចទីផ្លំឲ្យយើងគេថាត្រជាក់ស្រួលហ่ะវាស្អាតបាទបាទនេះស្រះទឹកហ្នឹងពូអឺបាទហើយនៅធម្មជាតិនៅជុំវិញនេះស្អាតអឺស្រះទឹកនេះគឺមានជម្រៅ9ម៉ែត្រហើយតតឹង18ម៉ែត្រហើយបណ្ដោយហ្នឹងគឺ27ម៉ែត្រជាស្រះដែលមិនចេះរីងគឺថាបើខែប្រាំងវាអាចទឹករៀងតិចប៉ុន្តែមិនរីងស្ងួតទេបាទគឺមានទឹកជាប្រចាំហើយនោះគឺកោវរៈទី2បាទទី2បាទហើយនេះទឹកនេះគឺព្រះមហាក្សត្រថៃភូមិបលអដុលយាដេតកាលពេលរៀបអភិសេកឡើងគ្រងរាជហ្នឹងក៏យកទឹកហ្នឹងយកទៅធ្វើពិធីដែរបាទទឹកនេះគឺគេតំណាងឲ្យទឹកបរិសុទ្ធបាទដែលសារវានៅលើកំពូលភ្នំផឹកបានទេផឹកបានពូអត់អីទេផឹកអត់កាត់លុយទៀតបាទផឹកអត់កាត់លុយទេតែជារោគទេ